ញាក់ផ្អើលទៅដឹងសឹមសូលីកាមានកូនប្រុសពេញកំឡោះម្នាក់ទៀតនៅអាមេរិកពីបេះយិនសិនខ្លាំងរឹងមាំអាយុវែងសុខភាពល្អកាលពីពេលកន្លងមកមហាជនអ្នកគាំទ្រពិធីការនីល្បីឈ្មោះសឹមសូលីកាប្រកាសជាធ្លាប់បានដឹងហើយថាអ្នកនាងមានកូនស្រីម្នាក់ពេញរូបពេញរាងយ៉ាងស្រស់ស្អាតអាយុប្រមាណជា20ឆ្នាំយ៉ាងណាមិញថ្មីៗនេះពិធីការនីរូបនេះបានធ្វើឲ្យមហាជនអ្នកលេខបណ្ដាញសង្គម Facebook មានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីអ្នកនាងបានបង្ហោះរូបភាពជាច្រើនសន្លឹកនៅឯសហរដ្ឋអាមេរិកជួបជុំបងប្អូនកូនក្មួយដោយអ្នកនាងបានបង្ហោះថាមានកូនប្រុសមួយរូបទៀតក្នុងខ្លឹមសារនៃរូបភាពនោះអ្នកនាងបានរាប់ថារូបថតអនុស្សាវរីយ៍ជាង20ឆ្នាំមុននិងបច្ចុប្បន្ននឹករលឹកបងប្អូនកូនក្មួយនៅ USA ចង់តែទៅឥឡូវនេះអ្វីដែលធ្វើឲ្យមហាជនកាន់តែចាប់អារម្មណ៍គឺរូបភាពយុវជនមួយរូបដែលអ្នកនាងបានបញ្ជាក់ថាជាកូនប្រុសរបស់អ្នកនាងមានឈ្មោះថាសេតនាគួរឲ្យដឹងថាបច្ចុប្បន្នកូនប្រុសរបស់អ្នកនាងសឹមសូលីកាកំពុងតែរស់នៅឯក្រៅប្រទេសជាមួយនឹងបងប្អូនរបស់អ្នកនាងពីបេះយិនសិនខ្លាំងរឹងមាំអាយុវែងសុខភាពល្អ